កឹមសុខរីព្រមទាំងសមាជិកសមាជិកាពិធីអាជីវកម្មចល័តនិងកម្មករសំណងនៃសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញសហការជាមួយអង្គការអប់រំថែទាំសុខភាពកម្ពុជាចុះត្រួតពិនិត្យសុខភាពនិងចែកថ្នាំមិនគិតថ្លៃជូនកម្មករសំណងនៅព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2018លោកកឹមសុខរីនាយកកម្មវិធីអាជីវកម្មចល័តនិងកម្មករសំណងនៃសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញបានដឹកនាំក្រុមគ្រូពេទ្យសមាជិកចុះពិនិត្យសុខភាពនិងចែកថ្នាំមិនគិតថ្លៃជូនកម្មករសំណងកម្មវិធីចុះត្រួតពិនិត្យសុខភាពនិងចែកថ្នាំមិនគិតថ្លៃជូនកម្មករសំណងនេះបានប្រព្រឹត្តទៅនៅក្រុមហ៊ុនកម្ពុបុរីដែលមានទីតាំងនៅភូមិផ្សារលិចសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក្រោមការដឹកនាំរបស់លោកកឹមសុខរីនាយកកម្មវិធីនិងសមាជិកសមាជិកាអាជីវកម្មចល័តនិងកម្មករសំណងនៃសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញនិងមានការចូលរួមពីលោកប៊ូនរស្មីអ្នកគ្រប់គ្រងនិងជាតំណាងកម្ពុបុរីលោកស្រីណារិនក្រុមប្រឹក្សាសង្កាត់ក្នុងការពិនិត្យសុខភាពនិងចែកថ្នាំមិនគិតថ្លៃជូនកម្មករសំណងនេះក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសយកពិនិត្យជូនកម្មករកម្មការនីផ្នែកសំណងរបស់កម្ពុបុរីបាន135នាក់ស្ត្រី70នាក់ហើយលោកប៊ូនរស្មីបានថ្លែងអំណរគុណចំពោះកម្មវិធីអាជីវកម្មចល័តនិងកម្មករសំណងនៃសហព័ន្ធសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃចុះមកពិនិត្យសុខភាពជូនដល់កម្មករផ្ទាល់នេះជាលើកទី1ដែលបរិយរបស់យើងទទួលបានលោកសង្ឃឹមថានឹងទទួលបានការពិនិត្យជូនកម្មករកម្មការនីផ្នែកសំណងរបស់លោកក៏ដូចជាបរិយផ្សេងៗក្នុងរាជធានីភ្នំពេញផងដែរឈ្មោះប៉ុនរស្មីខ្ញុំមានតួនាទីជាប្រធានគ្រប់គ្រងទូទៅនៅក្នុងកម្ពុបុរីបាទកម្ពុបុរីមានទីតាំងស្ថិតនៅភូមិសាលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញអានេះជាលើកទី1ហើយដែលបានកម្មវិធីអាជីវកម្មចល័តនិងកម្មកសំណងនៃសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញចុះមកជាលើកទី1នៅទីនេះបាទឥឡូវមាន2ទីតាំងហើយបាទបាទនេះទីតាំងទី1ទីតាំងទី2បាទទីតាំងទី2ស្ថិតនៅភូមិលូភូមិលូសង្កាត់ស្វាយប៉ាក់ខណ្ឌសៃកែវរាជធានីភ្នំពេញខ្ញុំគិតថាកម្មវិធីនេះល្អសម្រាប់ពួកគាត់ដែលថាគាត់ជាកម្មករសំណងដែលគាត់ទទួលសេវាហ្វ្រីបាទដែលឥតគិតថ្លៃសម្រាប់សហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញហ្នឹងក្នុងកម្មវិធីអាជីវកម្មចល័តនិងកម្មកសំណងនេះគាត់មានអត្ថប្រយោជន៍ច្រើនដែលថាគាត់មិនបាច់ចំណាយពេលដែលអញ្ជើញទៅហើយក៏មិនបាច់បង់សេវាអីដែរគឺហ្វ្រីទាំងខ្ញុំហើយនិងទាំងកម្មកផ្ទាល់ក៏គាត់មានសក្តីរំភើបរីករាយមែនតើដែលថាការយកចិត្តទុកដាក់ការចំណាយពេលរបស់យុវជនស្ម័គ្រចិត្តរបស់យើងមកចុះផ្ទាល់បែបនេះបាទជាដំបូងខ្ញុំសូមថ្លែងអំណរគុណដោយថាទីអាជីវកម្មចល័តនិងកម្មកសំណងនេះនៃសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញហ្នឹងបានបង្កើតកម្មវិធីនេះឡើងដើម្បីជួយដល់សេវាសុខភាពដល់បងប្អូនកម្មករយើងហើយក៏ខ្ញុំថាសូមឲ្យថាលើកក្រោយទៀតមានកម្មវិធីនេះតទៅទៀតដើម្បីបងប្អូនអាជីវកម្មករយើងទទួលបានសុខភាពល្អមានកម្លាំងបានប្រកបការងារគាត់តទៅមុខទៀតលោកស្រីណារិនក្រុមប្រឹក្សាសង្កាត់ក៏បានសម្ដែងនៅសេចក្តីសប្បាយចិត្តនិងរីករាយក្នុងនាមលោកស្រីជាតំណាងសសយកសង្កាត់ព្រែកភ្នៅនិងទទួលបានការយកចិត្តទុកដាក់ពីសសយករាជធានីភ្នំពេញដែលដឹកនាំដោយលោកកឹមសុខរីបាននាំយកនៅឆ្នាំសង្កើមកចែកជូនកម្មករនៅក្នុងសង្កាត់ព្រែកភ្នៅព្រមទាំងមានការពិនិត្យសុខភាពជូនពួកគាត់បាទលោកសួរអ្នកមីងបាទអ្នកមីងមានទូរទស្សន៍ដែរនៅសង្កាត់ព្រែកភ្នៅនេះ
ចានាងខ្ញុំមានទូនីតិជាក្រុមប្រឹក្សាសង្កាត់ចានាងខ្ញុំមានសេចក្តីត្រេកអរខ្លាំងដោយពេទ្យគ្រូពេទ្យស្ម័គ្រចិត្តខាងយុវជននេះចុះមកចែកថ្នាំដល់កម្មករយើងដែលកំពុងគិតថ្លៃហើយគ្នាបានសម្រាលថវិកាខ្លះនៅក្នុងគេធ្វើការហើយគ្នាបានថ្នាំយកទៅទុកជាបាជំងឺហើយនាងក្នុងនាមខ្ញុំជាអ្នកអធិរដែនដីនេះកន្លែងនេះក៏សូមថ្លែងអំណរគុណដល់គ្រូពេទ្យទាំងអស់ដែលបានជួយថ្នាំដល់កម្មករយើងចា៎ចានាងខ្ញុំនឹងមានអារម្មណ៍ថាសសយកនឹងចុះមកធ្វើសកម្មភាពនេះនៅបន្តទៀតនៅក្នុងសង្កាត់របស់ខ្ញុំគឺនៅមានមណ្ឌលនៅមានបរិយផ្សេងទៀតដែលមានកម្មករច្រើនណាខ្ញុំសង្ឃឹមថាបងប្អូនបងប្អូនទាំងអស់ហ្នឹងនឹងចុះមកជួយចែករំលែកនៅឆ្នាំសង្កើដល់កម្មករយើងតទៅទៀតចា៎បានពេទ្យទាំងអស់ចូលទៅជួយព្យាបាលជំងឺដល់កម្មករនៅកម្ពុជាហ្នឹងហើយចា៎ហើយនៅកន្លែងហ្នឹងមានកម្មករច្រើនអញ្ចឹងសូមឲ្យខាងនេះនឹងជួយចុះបន្តគ្រូពេទ្យណាជួយចុះបន្តនៅក្នុងសង្កាត់ខ្ញុំតទៅទៀតចានៅមានកន្លែងទៀតដែរគឺមានកម្មករច្រើនចាមានបរិយមួយទៀតមានកម្មករច្រើនប៊ុនចេះបរិយប៊ុនចេះចាស្ថិតនៅក្នុងភូមិដួងក្នុងសង្កាត់ព្រែកភ្នៅដែរចាខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនៅពេលដែលឃើញគ្រូពេទ្យស្ម័គ្រចិត្តទាំងអស់ដែលចុះមកជួយព្យាបាលជំងឺឲ្យកម្មករដោយព្រមគិតប្រាក់ហើយនឹងសូមមានសំណូមពរដល់រដ្ឋាភិបាលឲ្យជួយជំរុញនៅក្នុងផ្នែកនេះឲ្យបានច្រើនជាងនេះតទៅទៀតដើម្បីឲ្យសម្រាលដល់កម្មករយើងក្នុងថវិកាព្យាបាលជំងឺចា៎ក្នុងនោះផងដែរកម្មករកម្មការនីសំណង់កម្ពុជាបរិយទាំង135នាក់ក៏បានថ្លែងនៅអំណរគុណចំពោះក្រុមគ្រូពេទ្យស្ម័គ្រចិត្តសសយកករាជធានីភ្នំពេញដែលបានចុះមកពិនិត្យសុខភាពនិងចែកថ្នាំជូនពួកគាត់ដោយមិនគិតប្រាក់ដែលនេះជាការរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រនិងការចំណាយរបស់ពួកគាត់ព្រមទាំងជួយលើកកម្ពស់សុខភាពរបស់ពួកគាត់ហើយបងប្អូនកម្មករទាំងអស់ចង់ទទួលបាននូវការយកចិត្តទុកដាក់បែបនេះជាបន្តទៀតព្រោះថាពួកគាត់គឺធ្វើចំណាក់ស្រុកស្ទើរតែទាំងអស់គ្នាវាចិត្តគាត់មកពួកគាត់ឈឺហើយហើយស្រុកកំណើតបងស្រីនៅឯណាដែរខ្ញុំនៅកពតអូនៅកពតបាទប៉ុន្តែមកធ្វើការនៅកម្ពុជាបរិយចា៎បាទហើយឥឡូវទទួលបានការឧបត្ថម្ភក្នុងវិស័យពីសសយកបាទហើយអញ្ចឹងមានអារម្មណ៍ថារីករាយណាស់អឺហើយបងស្រីមានកូនប្រហែលអ្នកដែរ4បាទ4 5 4អ្នក5ចា៎បាទហើយប្តីនៅឯណាដែរធ្វើការធ្វើការបាទចឹងយកក្មេងៗមកដើម្បីមនុស្សសុខភាពណាបងប្អូនអរគុណមិនរីរាយក្នុងការមកទទួលបានផលយកពីសសយកមិនចឹងណាចាអរគុណបានលោកគ្រូផ្ដល់ឆ្នាំឲ្យលេបអរគុណអរគុណសសយកដល់ហ្នឹងណាចាមានសួរអូនបាទតើអូនមកពីខាងណាដែរខ្ញុំនៅព្រៃភ្នៅហ្នឹងមកមកថ្ងៃនេះតើដើម្បីអ្វីដែរមកកន្លែងនេះវិញមើលជំងឺពីនិតសុខភាពសសយកបងរីករាយពេញលោកបានចុះមកចែកឆ្នាំផ្ទាល់ដែលអត់មានចំណាយទឹកប្រាក់បាទមានសក្តីរីករាយខ្លាំងតែគាត់មកអត់មានកាត់ទឹកប្រាក់បាទអញ្ចឹងបងអូនមានសំណូមពរអ្វីដល់សសយកដើម្បីបន្តឲ្យជួយទៅមានសំណូមពរឲ្យជួយមានមកម្ដងទៀតជួយជាជនមានរំសសុបាយរីករាយអរលោកកឹមសុករីនាយកកម្មវិធីអាជីវកម្មចល័តនិងកម្មករសំណង់នៃសហភាពសហព័ន្ធយុវជនរាជធានីភ្នំពេញបានផ្ដាំផ្ញើចំពោះកម្មករកម្មការនីសំណង់កម្ពុជាបរិយទាំងអស់ឲ្យមានការស្នើសុំមិនថាបរិយនេះទេបរិយដតៃទៀតក៏ដូចគ្នាលោកនឹងបន្តដឹកនាំនិងចុះជួយដោយមិនគិតពីការនឿយហត់និងសូមឲ្យបងប្អូនទាំងអស់គ្នាយកចិត្តទុកដាក់ថែទាំសុខភាពឲ្យបានល្អបើបងប្អូនមិនឈឺគឺអាចទៅធ្វើការរកប្រាក់បានដូច្នេះអនាម័យនិងសុខភាពមានតម្លៃសំខាន់ណាស់សម្រាប់បងប្អូនកម្មករកម្មការនីផ្នែកសំណង់របស់យើងសម្រាប់ខ្ញុំវិញជាធម្មតាពលនៅក្នុងប្រទេសនេះភ្នំពេញមានចំនួនកម្មករសំណង់នេះគឺ 200,000 អ្នកជាងដូច្នេះជីវភាពចំពោះកម្មករសំណង់គឺមានការលំបាកលំបាកដោយសារតែគាត់ជាអ្នកចំណាក់ស្រុកហើយអញ្ចឹងពេលដែលមកការឋានមួយមួយហ្នឹងគឺតកតងនឹងអនាម័យសុខភាពអីហ្នឹងគឺមិនសូវជាបានដិតដល់ទេបាទហើយជំងឺ
មានជំងឺភិជ្ជរមានជំងឺសង្កាត់ច្រើនដូច្នេះទៀមទាឲ្យមានការយកចិត្តទុកដាក់ពីខាងយុវជនក៏ដូចជាខាងអង្គភាពដែលពាក់ព័ន្ធហើយសម្រាប់ការងារស្ម័គ្រចិត្តដែលធ្វើនេះគឺមានការឆ្លើយតបទៅនឹងអ្វីដែលពួកគាត់ចង់បានព្រោះដោយសារតែពេលដែលគាត់ឈឺការងារផ្សេងៗទៅអសកម្មគឺមិនអាចបន្តទៅបានទេហើយប្រសិនទាំងបរិយទាំងខាងអញ្ញាធិពពន់ទាំងយុវជនរួមគ្នាដើម្បីជួយពួកគាត់មានន័យថាយើងធានាបាននៅសុខភាពពួកគាត់សម្រាប់បន្តការងាររបស់ពួកគាត់ក្នុងការអភិវឌ្ឍសង្គមជាតិទៅមុខទៀតនៅក្នុងនោះយើងមានដៃគូសហការរបស់យើងជាមួយនឹងកម្មវិធីជីវកម្មចល័តនិងកម្មកោសំណងនៃសសរយកោរាជធានីហ្នឹងគឺអង្គការថែទាំសុខភាពកម្ពុជាយើងសហការគ្នាហើយក៏មានសប្បុរសជនជាច្រើនទៀតដែរគាត់ឧបត្ថម្ភតាក់ទងជាមួយនឹងជាសត្វឬជាសម្ភារៈផ្សេងៗគឺយើងបានទទួលដូច្នេះដើម្បីអ្វីដែលយើងបានទទួលហ្នឹងគឺយកមកដើម្បីផលិតនិងព្យាបាលក៏ដូចជាចែកជូនអសត្វទៅបងប្អូនកម្មករដែរនៅតាមការដ្ឋានផ្សេងៗហើយសូមជំរាបផងដែរថាមិនមែនតែការដ្ឋាននេះមួយទេយើងនឹងបន្តធ្វើនៅការដ្ឋានផ្សេងៗទៀតគឺជូនទៅកម្មករបាទចា៎បាទអញ្ចឹងកាលណាយើងមានសុខភាពល្អយើងអាចទៅរកប្រាក់បានតែបើសិនជាយើងឈឺវិញគឺមិនអាចទេបាទដូច្នេះសូមឲ្យបងប្អូនកម្មករកម្មការនេះពេលទៅចុះធ្វើការសូមមានការប្រុងប្រយ័ត្នបាទពាក់ស្បែកជើងអីហ្នឹងគឺក្រាស់ក្រាស់ទៅជាពិសេសបាទស្បែកជើងដៃទៅព្រោះថាកន្លែងសំណងភាពច្រើនប្រើដៃគោលបាទដៃគោលដំក្តារពុំអីហ្នឹងទៅមានប៉ះពាល់ដល់ជន់មុតនាំឲ្យមានកើតជាជំងឺផ្សេងផ្សេងដូចជាតេតាណូសជាដើមបាទចា៎ហើយក្នុងនោះផងដែរការដកដង្ហើមចេញចូលរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសគឺកម្មករនេះផ្ទាល់តែម្ដងគាត់តែងតែដកដង្ហើមលៀតគាត់អត់ចេះពាក់ម៉ាស់ទេអញ្ចឹងគួរតែបងប្អូនត្រូវរក្សាសុខភាពនោះគឺពាក់ម៉ាស់កុំឲ្យការដកដង្ហើមរបស់យើងនោះវាហឺតចូលទាំងស្រុងនៅគេថាទូលីដីបាទការកាត់ឈើកាត់ការ៉ូឬក៏លីកបោស៊ីម៉ង់បាទជាបាយអឲ្យផ្សេងផ្សេងនោះនាំឲ្យហុយចូលក្នុងសួតក្នុងកាពះរបស់យើងនាំឲ្យមានការជំងឺផ្សេងផ្សេងច្រើនទៀតចឹងសូមឲ្យបងប្អូនថែរក្សាសុខភាពឲ្យបានច្រើនមែនទែនហើយជាពិសេសនោះទៀតគឺសូមឲ្យបងប្អូនជាប្រវត្តិជាពិសេសកម្មកកម្មការនេះផ្នែកសំណងហ្នឹងគឺហូបទឹកឲ្យបានច្រើនបាទជាពិសេសឲ្យបានក្នុងមួយថ្ងៃហ្នឹងយ៉ាងហោចណាស់ក៏បាន3លីត្រយ៉ាងតិចដែរព្រោះថាទឹកជួយជំរុញបាទសុខភាពបងប្អូនកម្មកកម្មការនេះហ្នឹងគឺឲ្យមានសុខភាពល្អបានន័យថាជួយជំរុញនឹងចលករបាទផ្នែកកលានផ្នែកកាពះហ្នឹងគឺឲ្យធ្វើការបានស្រួលបាទហើយបើធ្វើការភ្លេចហូបអត់បានហូបទឹកចា៎មួយថ្ងៃយ៉ាងច្រើនអស់មួយលីត្រហ្នឹងបងប្អូននឹងមានគ្រោះថ្នាក់ច្រើនបាទដោយសារការខ្វះជាតិទឹកបាទអញ្ចឹងទឹកតាទី1បាទប្រាប់បងប្អូនជាខាងកម្មកកម្មការនេះនៅបរិយទាំងអស់ជាពិសេសបរិយដែលខ្ញុំបានចុះទៅថតផ្ទាល់នេះតែម្ដងបាទឃើញថាគាត់ព្យាយាមយ៉ាងសស្រាក់ស្រាំបាទជាមួយនឹងម្ចាស់តំណាងបរិយបាទលោកដែលជាតំណាងបាទម្ចាស់បរិយហ្នឹងក៏បានជួយមកដែរបាទហើយបាទអរគុណ